បាទជំរាបសួរបាទបងប្អូនបាទបងបងដៃចាស់ក៏ដូចជាលោកគ្រូបាទខាងផ្នែកចិញ្ចឹមសត្វកណ្ដូបបាទហើយនេះគឺជារោងថ្មីរបស់ខ្ញុំក៏ដូចជាការចាប់ផ្ដើមរបស់ខ្ញុំដែរបាទនេះជារោងរបស់ខ្ញុំដែលខ្ញុំធ្វើឡើងដោយផ្ទាល់ដៃបាទហើយតែមុននឹងធ្វើគឺខ្ញុំបានសិក្សាក៏ដូចជាមើលវីដេអូរបស់លោកគ្រូគ្រូក៏ដូចជាបងបងដៃចាស់ដែលគាត់បានប្រឡូកក៏ដូចជាទទួលបានជោគជ័យហើយដែរហ្នឹងហើយទើបខ្ញុំធ្វើរោងនេះឡើងបាទព្រោះរោងនេះគឺដំបូលគឺធ្វើកង់ឲ្យកោងចេះបាទគឺដើម្បីឲ្យមានខ្យល់ចេញចូលស្រួលបាទហើយអាតង់ហើយអាថង់ផ្លាស្ទិកដែលធ្លាក់មកនេះគឺយើងមូលបាទគឺខ្ញុំមូលឡើងលើបាទទុកតែដំបូលទេដល់ពេលមេឃបើកថ្ងៃមេឃភ្លៀងមេឃឆ្លាស់អញ្ចឹងដល់ពេលមេឃមេឃភ្លៀងគឺតម្លាក់មុខគ្រើយបាទជុំវិញហើយចំហៀងនេះក៏ត្រូវទម្លាក់ដែរបាទគឺមិនទាន់ហើយទេត្រង់នឹងហើយត្រង់នេះគឺខ្ញុំបានធ្វើ2បាទទទឹង1ម៉ែត្របដោយ2ម៉ែត្រកន្លះបាទ2បាទហើយនឹងរោងប្រភេទបែបនេះបាទតើអាចចិញ្ចឹមកណ្ដូបកើតដែរអត់បាទចង់សួរក៏ដូចជាមានចម្ងល់បាទចង់សួរទៅលោកគ្រូក៏ដូចជាបងបងបាទអ្នកខាងចិញ្ចឹមកណ្ដូបហើយចង់សួរបងបងថាត្រង់ទំហំតឹង1ម៉ែត្រគុណនឹង2ម៉ែត្រកន្លះហ្នឹងអឺពីរហ្នឹងតើខ្ញុំគួរដាក់ពងប៉ុន្មានគីឡូបាទបើលោកគ្រូដូចជាបងបងដឹងបាទជួយ comment ផងបាទហើយខ្ញុំនឹងសិក្សាបន្ថែមទៀតបាទនៅពេលដែលដាក់ពងភ្ញាស់អីរៀនគឺខ្ញុំនឹងសិក្សាបន្ថែមទៀតបាទតាមវីដេអូបាទតាមវីដេអូដែលបងបងដូចជាគ្រូដែលគាត់បានបង្ហាញបាទហើយបាទហើយខ្ញុំក៏មានតែប៉ុណ្្នឹងដែរបាទហើយពងកន្លះគីឡូឬក៏1គីឡូបាទជួយអឺ comment ប្រាប់ផងណាបងបងបាទកុំភ្លេចហ្នឹងហើយហើយនេះជារោងថ្មីបាទហើយគឺខ្ញុំសាកល្បងតែប៉ុណ្្នឹងសិនបាទបើជោគជ័យខ្ញុំនឹងពង្រីកទ្រង់បន្ថែមទៀតបាទហើយថាគឺថាដំបូលហើយនឹងទំហំប៉ុណ្ណេះគឺខ្ញុំគិតថាវាអាចមិនជាបញ្ហាទេបាទគឺវាមិនហប់ទេសត្វកណ្ដូបបាទកណ្ដូបប្រហែលជាអាចស្រួលហើយវានៅចិត្តក្រោយចំការរបស់ខ្ញុំផងបាទគឺវាអត់មានផ្សែងឬក៏ថ្នាំអីទេហើយវាគ្រាន់តែមានម្លប់ពីលើបន្តិចបាទប៉ុន្តែមិនម្លប់ខ្លាំងទេព្រោះខ្ញុំបានកាប់មែកឈើកាប់អីខ្លះខ្លះដែរបាទគឺវាសមស្របនឹងអាកាសធាតុក្តៅខ្លាំងគឺវាមិនជាម្លប់ពេកហើយក៏មិនក្តៅពេកបាទហើយជាចុងក្រោយបាទសូមអរគុណបាទក៏ដូចជាពុកម៉ែបងប្អូនដែលចូលចិត្តខាងវិស័យចិញ្ចឹមកណ្ដូបបាទជួយចុច follow និងតាមដាន channel របស់ខ្ញុំបាទផងណាបាទសូមអរគុណច្រើន។